ចតុនិចជនជាទីគោរពដោយលោកអ្នកបានដឹងហើយថាក្រុមហ៊ុន Facebook ដែលជាអំណាចជំនួយរបស់មហាសិទ្ធិ Max Zuckerberg កាលពីពេលថ្មីៗនេះគឺបានប្តូរឈ្មោះក្រុមហ៊ុនជាផ្លូវការទៅជាក្រុមហ៊ុន Meta ការប្តូរឈ្មោះនេះផងដែរគឺបកើតឲ្យមានការយល់ច្រឡំមួយចំនួនជាមួយនឹងពាក្យថា Meta ក៏ប៉ុន្តែពាក្យថាមេរ៉ានៅពេលនេះគឺជាភាសាក្រិចឬប្រែជាភាសាបាលីសំស្ក្រឹតថាអណនដែលមានន័យជាខែមរៈភាសាថាទៅមុខគ្មានទីបញ្ចប់ទស្សនកជនដើម្បីទទួលជ្រាបកាន់តែលម្អិតថាតាមូលហេតុໄວបានជាលោកម៉ាហ្សាកើបជ្រើសរើសពាក្យថាមេរ៉ាធ្វើជាឈ្មោះថ្មីនៃក្រុមហ៊ុនរបស់លោកហើយតាឈ្មោះថ្មីនេះមានអត្ថន័យយ៉ាងដូចមួយដែកជាបន្តសូមអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីអរិកាដូចតទៅ ក្រុមហ៊ុន Facebook អំណាចចំនួនរបស់មហាសិទ្ធិមៃសាកប៊ឺកនាពេលថ្មីថ្មីនេះបានប្រកាសប្តូរឈ្មោះក្រុមហ៊ុនជាផ្លាកាទៅជាក្រុមហ៊ុនមេរ៉ាការប្តូរឈ្មោះនេះធ្វើឲ្យមានការយល់ច្រឡំជាមួយនឹងភាសាបាលីថាមេតាប៉ុន្តែពាក្យថាមេរ៉ានេះគឺជាភាសាក្រិកដែលមានន័យជាភាសាបាលីសំស្ក្រឹតថាអនន្តឬមានន័យជាខែមរៈភាសាថាទៅមុខគ្មានទីបញ្ចប់តើពាក្យថាមេរ៉ា ដែលក្រុមហ៊ុន Facebook យកមកប្រើប្រាស់មានន័យយ៉ាងដូចមួយដេចស្ថាបនិកនឹងជានាយកប្រតិបត្តិក្រុមហ៊ុន Facebook លោក Mark Zuckerberg បាននិយាយនៅក្នុងការធ្វើប័ណ្ណបង្ហាញថាគាត់បានចិះរើសយកពាក្យថា Mera ព្រោះវាឆ្លុះបញ្ចាំងពីភាពទូលំទូលាយនៃអ្វីដែលយើងធ្វើ នឹងអនាគតដែលយើងចង់ជួយកសាងទោះបីជាយ៉ាងណាក៏ដោយលោកបានជ្រើសរើសពីនេះចាញ់ពីភាសាក្រិចដែលមានន័យជាភាសាអង់គ្លេសថា beyond ឬប្រែជាខែមរៈភាសាថាទៅមុខគ្មានទីបញ្ចប់ឬក៏ជាភាសាបាលីសំស្ក្រឹតថាអនន្តនោះឯងម៉ាសកបកបានបញ្យលទៀតថាសម្រាប់ខ្ញុំវាជានិមិត្តរូបថាគឺវាតែងតែមានអវ័យច្រើនទៀតក្នុងការកសាង ព្រះបីដូចជាវាតែងតែមានចម្ពោះបន្តបន្ទាប់នៃសាច់រឿងដែរសម្រាប់ពួកយើងវាជារឿងមួយដែលមានការចាប់ដ ᱟ មនៅក្នុងបន្ទប់ស្នាក់នៅហើយរីកចម្រើនលึកពីអ្វីដែលយើងអាចស្រមៃចូលទៅក្នុងក្រមក្រសានៃកម្មវិធីដែលមនុស្សប្រើដើម្បីស្វែងរកគ្នាទៅវិញទៅមករោគសំឡេងរបស់ពួកគេដើម្បីចាប់ដ ᱟ មអាជីវកម្មនិងសហគមន៍និងចលនាដែលបានផ្លាស់ប្ដូរពិភពលោក ខ្ញុំមានមោទនភាពចំពោះអវ័យដែលយើងបានកសាងរហូតមកដល់បេនេះហើយរំភើបចំពោះអវ័យដែលកើតឡើងបន្តទៀតនៅពេលដែលយើងឈានលឹះពីអវ័យដែលអាចធ្វើបាននៅថ្ងៃនេះមេរ៉ាបង្ហាញលឹះពីដែនកំណត់នៅអេក្រង់លឹះពីដែនកំណត់នៃចងងាយ នឹងស្ពុះទៅអនាគតដែលមនុស្សគ្រប់គ្នាអាចមានវត្តមានជាមួយគ្នាបង្កើតឱកាសថ្មីថ្មីនិងបាត់ពិសោធន៍ថ្មីថ្មីនៅក្នុងអធន័យដែលវាក្លាយជាពាណិជ្ជនិមនិងពាណិជ្ជសញ្ញាថ្មីលោក Zuckerberg បាននិយាយថាអនាគតនឹងលឹះពីអវ័យដែលយើងអាចស្រមៃបានតទៅទៀតគោលបំណងនៃការបដោតឈ្មោះទៅជា Meta គឺបដោតសំខាន់ទៅលើការបង្កើតចក្រវาล Metaverse ឬហៅម្យ៉ាងទៀតថាពិភពនិម្មិតលោក Mark Zuckerberg បានអាយដឹងទីថាឈ្មោះថ្មីនេះគឺបានឆ្លឡប់បញ្ចាំងពីការងារនិងការវិនិយោគរបស់ខ្លួនទៅលើក្រុមហ៊ុន Metaverses ក្នុងការបង្កើតនូវឧបករណ៍ជាច្រើនសម្រាប់ពិភពលោកនាពេលអនាគតមេធំ Facebook រូបនេះបានបន្ថែមថានៅពេលនេះក្រុមហ៊ុនលោកនឹងបដោលសំខាន់ទៅលើការបណ្ដាក់ទុននិងវិនិយោគទៅលើឧបករណ៍ Virtual Reality ឬហៅកថា VR ព្រោះវានឹងជួយឲ្យពិភពលោកនិងពិភពនិម្មិត កាន់តែខិតជិតគ្នាយ៉ាងអ្វីដែលអស្ចារ្យនោះគឺបច្ចេកវិទ្យានិងធ្វើឲ្យពិភពលោករបស់មនុស្សនេះពេលអនាគតកាន់តែអស្ចារ្យតើពីថា Metaverse មានន័យដូចម្តេច Metaverse គឺជាការអនឡាញរបស់ពិភពលោកដែលមនុស្សអាចលេងហ្គេមកម្សាន្តធ្វើការនិងបង្កើនតំណែងតំណងនៅក្នុងបរិស្ថាននិម្មិតពីនេះសំដៅទៅលើលំហអ៊ីនធឺណិត cyberspace ស្របពេលនឹងការពិតចែងដែលសហគមន៍មនុស្ស អ <laughs> <a đem fundamentals dragging> ាចធ្វើអន្តរកម្មក្នុងទ្រងជារូបដំណាង avatar សព្ងេះមកចាប់អារម្មណ៍បន្តិចពិភពលោកនេះមានរឿងហើយតាមរយៈ Maya Oculus ដែលជាកម្មសិទ្ធិរបស់ Meta ដែលនឹងត្រូវដាក់ឈ្មោះឡើងវិញជា Meta Quest នៅក្នុងឆ្នាំ2022ក៏ដូចជាការសហការជាមួយ Meta ជាមួយក្រុមហ៊ុន Pallet Venta Araban ដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់មើលឃើញការជួញដំងតាមប្រព័ន្ធផ្សព្វផ្សាយសង្គម តាមរយៈកញ្ចក់ឬវិនតារបស់ពួកគេចំណែក Facebook វិញនៅក្នុងប័ណ្ណបង្ហាញរបស់គាត់គឺលោក Mark Zuckerberg បានរៀបរាប់ថាគំនិតនាំឲ្យកើត Metaverse គឺដោយសារពាក្យថា Horizon មានន័យថាលំហមេឃដែលអាចអនុវត្តចំពោះជីវិតនាពេលអនាគតរបស់យើងជាឧទាហរណ៍គាត់បានបង្ហាញពីរបៀបដែលវា អាចត្រូវបានប្រើដើម្បីរៀបចំកិច្ចប្រជុំការងារជាក់ស្ដែងនិងជួយក្នុងការអប់រំសារព័ត៌មាន Facebook ជ្រើសរើសយកឈ្មោះនេះព្រោះអត្ថន័យ Meta និងផ្ដល់អីយើងលឹះពីអ្វីដែល Facebook មានរាល់ថ្ងៃគេមានបំពេញសាង Facebook ជា App និង Media ធម្មតាទៅជា VR ទម្រង់ថ្មីរបស់ Metaverse ជួយអ្នកប្រើប្រាស់មិនត្រឹមតែអាចលេង Game កំសាន្តសន្តានានិងទំនាក់ទំនងគ្នានោះទេ ហើយវាកាន់តែពិសេសជាងមុនដែលវាហាក់នាំអ្នកប្រើប្រាស់ទៅដល់បរិយាកាសនោះពិតពិតជាមួយសម្លេងនិងរូបភាពពិតពិតដែលយើងអាចឃើញនិងស្ដាប់បានតាមរយៈឧបករណ៍ VR សូមជម្រាបថាថ្មីត្បិតអតីតក្រុមហ៊ុន Facebook បានបដិសឈ្មោះទៅជាក្រុមហ៊ុន Meta យ៉ាងណាក្ដីប៉ុន្តែចំពោះតម្រងបណ្ដាញសង្គមយៈនេះវិញគឺនៅតែរ្សាឈ្មោះ Facebook ដដែល